សួស្តីបាទតោះយើងរៀនគូគំនូរមួយផ្ទាំងដែលមានកប៉ាល់នៅក្នុងសមុទ្របាទគំនូរនេះគឺថាខ្ញុំគូយឺតយឺតសូមទស្សនាដែររី Let's go Happy with my drawing please
Thank you.